ទោះបីមានរាជការក៏ខ្ញុំជឿថាវិទ្យាវិមិនងាយបំភ្លេចខ្ញុំបានទេបាទតាដូចជាប្របាក់យល់ណាស់មិនឃើញរឿងមិនឃើញឯងនឹងវិទ្យាវិមិនឃើញឯងឃើញតែក្រៀមក្រំតែម្នាក់ឯងហើយស្អុយស្អែឋានិតថាស្រឡាញ់ឋានិតវិទ្យាវិណាស់តែមិនដែលឃើញតែឲ្យគ្នាសុខព្រោះតែវិទ្យាវិវិញថាមិនភ្លេចមិនឃើញទេស្រឡាញ់តែមិនឃើញម្នាក់តែម្ដាយលើកឲ្យទៅណៃសក់នៅតែព្រមរៀបការជាមួយគេព្រោះនេះចំពោះរូបខ្ញុំដែលខ្ញុំមិនដែលទៅរកនាងមកពីខ្ញុំមិនចង់ឲ្យនាងនៅជាប់ចិត្តនឹងខ្ញុំទៀតយ៉ាងទៀតខ្ញុំមិនចង់ទៅផ្ទះវិធីវិញព្រោះឃើញទីនោះកាលណានាំឲ្យຕົកទាំងប្រមាណដែលក្រាបនៅក្នុងបេះដូងខ្ញុំវាកញ្ជ្រោលរលដល់ទួងខ្ញុំពន់ពេកចំណែកវិធីវិតាមអាការៈខាងក្រៅនិងពាក្យសម្ដីដែលតែនិយាយមកខាងខ្ញុំច្បាស់ជានាងសູ້ប្ដូរជីវិតលើខ្ញុំហ្នឹងហើយឥឡូវនាងព្រមរៀបការជាមួយណៃសតមកពីនាងខ្ញុំមិនអាចស្មានបានដែរតាតើបើនាងរៀបការមែនក៏សូមឲ្យគេបានຕົកជាមួយនឹងប្ដីគេទៅចុះខ្ញុំបានសំកំឲ្យតែគេគិតមកខ្ញុំធ្វើអីអើយតើមកដល់ហើយអូពីឡាណែពួកនោះហាបើតែអង្គុយលេងជាមួយគេតែស្ដាប់កថានិយាយរឿងណែបើទៅចុះខ្ញុំមិនទៅទេតាអូនកំដៅតែណាខ្លាចណាបាទវិរស័យសម្បត្តិវិរអូនហើយមកយើងបានជួបគ្នាជាប្តីប្រពន្ធហើយយើងមកអង្គុយលេងនៅទីនេះវិញមិនដឹងជាសប្បាយយ៉ាងណាទេបងស្រឡាញ់អូនណាស់វិរចង់ចង់អីក៏ធ្វើឲ្យបងប្រត់ពីអូនយ៉ាងណាពីដើមយើងធ្លាប់រលាយលេងតែពីអ្នកធ្លាប់ថាផងថាផងពាក្យពេចន៍ថាថាស្រុកញញឹមរកគ្នាហើយរកគ្នាស្គាល់ចិត្តផងគ្នាហើយឆ្លប់តាំងចិត្តផងយើងជាមិត្តយើងជាប្រពន្ធហើយនឹងស្អែខ្លួនអស់មិនប្រមាថខ្វាយទៀតទេទឹកមុខញញឹមដែលអូនឆ្លប់តែចេញរហូតមកអូននឹងយកទៅបង្ហាញដល់ជនម្នាក់ទៀតដើម្បីធ្វើឲ្យចិត្តជននោះរីករាយមិនខាតមកមិនខឹងនឹងអូនទេអូនអូនរស់ឲ្យបានសុខសាន្តជាមួយនឹងប្តីអូនចុះតែសេចក្តីស្នេហាដែលដកជាប់ក្នុងបេះដូងទៅហើយมันងាយឡើយនឹងមកភ្លេចបានទេខ្ញុំដូចជាឆ្លងដែរតាទៅតាំងពីខែចូលឥឡូវយកជ្រើណាស់ទៅហើយអញនឹងមកចាំមកទៀតណាមកទៅជួយមកជួយបងចាំមកអូណាឯណាគុនមកដល់ហើយហើយអូគួរអរតាគុនគឺនៅតែតិចត្រង់មកចាំរឹសអីសម្រាប់តែវាតែក្រក្រំនេះពុតខ្លួនហើយមកទៅនេះពុតខ្លួនពុតខ្លួនណាអត់ចាំចាំព្រលឹងនៃចំសក់ថ្មខ្ញុំតាថាកំអយទៅឃើញទេគួរជុំយ៉ាងម៉េចបានរត់រួចកុំតែបានតកប្រៃកុំអីស្លាប់ចែតាបងអូនខ្ញុំដឹងជាដើម្បីហោះអត់តែគេស្ែកលន់ខ្ញុំក៏លេខមើលទៅគឺដើម្បីមកដល់ក្រោយខ្លងខ្ញុំខំរត់យ៉ាងលឿនតែដើម្បីចេះតែដេញខ្ញុំកាត់កាត់កាត់ពីក្រោយនៅប្រហែលជាពីរម៉ាត់ទៀតបោះតាប្រាក់ប្រៃប្រាក់ខ្ញុំឲ្យបោះចោលឆ្នាំខ្ញុំបោះចោលឆ្នាំទៅដើម្បីវិញមកជន់ឆ្នាំមកខ្ទេចខ្ទីអស់ហើយខ្ញុំមានឱកាសឡើងដើមឈើបានកុំអីស្ដាយហើយបាទអីចាំមកជាថាកុំអោយមកនឹងនោះតែមានគ្រោះថ្នាក់ស្អីទៅហៀចាំតអោយហើយទៅរកទីបាយទៅជុំណាត់ហើយអីសោរកុំមកព្រេងមកអែកុំព្រេងមកកុំព្រេងមកចោលខ្លួនឯងមកឃើញមកគាត់ទៅដល់បាយរត់ទៅខ្លួនទៅបានហើយគេ
เร็วต่อตัวอยู่กับอะไรนี่มาดิผมมีคำเชื่อพ่อยาผู้อ่อนไปได้แผลไปลืมเรียมสึกใจเรื่องยุ่งจะพูดจากในเวรจอดไปทำอะไรนะเรื่องยุ่งจะออกนอกเรื่องยังยังน้อยแต่วันที่ช่วงสองยังเติมเติมเติมมาเติมกับมือเดียวกันเติมมาให้แล้วหลังจากเอาตัวกับตัวเท้าให้เสร็จแล้วตัวเองขึ้นมาทับกำลังปูเรียนเขาเข้าใจก็ยังคู่เขาไปทั้งเราเคยเอาตัวไปตัดรถให้รถติดกับเรื่องนอกข้างที่ตายยังต้องตายใช่ไหม
องกำลังชนกับตำรวจนะผู้อาชญากรมาแทนไทยเนี่ยเขาเป็นคนมาแล้วล่ะเจ้านะเจ้าอยากเข้าไปเจ้ามาเอาไงล่ะมันคืออะไรมันคือคุณเจ้าอาชญากรมาI'm